Này, là cái thử máy nó chai mặt hơn chẳng? Ui, mấy ba chiếc mà chai thử sắp ở đây nữa. Mày có bốn chai thử sắp ở ba này à? Ê, anh ấy hưởng anh cái chương ba kia đấy, mấy cái chai chai chắc. Tại là em chắc đừng, mày nắng kì. Chạc xua chẳng đừng nắng, nhắc mày đỡ thơ say nắng hả? Nhắc thơ ca thì mỗi khi đi. Cái chạc xua chúng ta đang tập trung mấy cái lái mỗi khi đi nữa. Thơ ca mỗi khi đi thẳng chạc xua nên khủng nông chẳng à? Hay video call video ấy nó hả mày mày? Video call càng nghe xúc ai cả sang bác mơ video call. Chả rõ ai nó cắt rõ ơn anh khăn á. ខ្ញុំប្រាប់មកដងថាមានការអីគុំនិយាយពាក់ព័ន្ធនឹងអើម៉ែខ្ញុំហ្នឹងតែលក្ខខណ្ឌគ្នាខ្ញុំមិនប៉ះពាល់អើម៉ែឯងកុំប៉ះពាល់អើម៉ែខ្ញុំហើយថៃប៉ះពាល់អើម៉ែហ្នឹងអត់បានទេកុំប៉ះពាល់អ្នកមានគុណជួយគ្នាតែពីរនាក់ទៅចាំប៉ះពាល់អើម៉ែអើខ្ញុំដែរអើបលាក់ទៅលើហ្នឹងបលាក់ហ្នឹងប្រៃប្រពន្ធណាបើអាចមើលទូរស័ព្ទចឹងមិនប្រៃប្រពន្ធទេមិនត្រូវការមើលទេខ្ញុំត្រូវការមើលនេះទូរស័ព្ទមួយទៀតដល់ឡៃឯងមើលអីមើលទូរស័ព្ទនេះកុំមើលចាំបងអត់ញ៉ាំមើលឯងគ្នាចាំបើមាននឹងអីទៅចាំបាយដល់ហាត់ឡើងគ្នាចាំបើសើចឆាហ្នឹងឯងនិយាយគ្នាស្ដាប់ឡើងបានទេមែនឡើងពីទៀមហើយចេញពីទៀមហើយឥឡូវនិយាយស្រួលបួលមកអាណាទៅអាណានៅឥឡូវធ្វើការទេអញរៀបចំអីវ៉ាន់ចេញហ្មងនេះឈ្លោះគ្នានោះក៏ឈ្លោះឈ្លោះគ្នាតែពីរនាក់នឹងទៅមកឌីលអីដល់អញអាពេលស្រួលនោះតែពីរនាក់ដល់តែឈ្លោះគ្នាតាំងឌីលឌីមដាមមកដល់អញទៀតហើយប្រតិនឹងពេលឈ្លោះចេះឈ្លោះទៅដើម្បីចង់ឈ្នះស្អីខ្ញុំនិយាយនេះយេអមត់មានគម្របផងគុំលេងប៉ះណាប៉ះណៃធ្លីដល់អើខ្ញុំអើខ្ញុំនៅនឹងដែរហើយទៅបានហើយបានហើយត្រៀមចំបាយទឹកស៊ីទៅអញឃ្លានហើយគោពោះក្រោចក្រោចហើយបើឈ្លោះទៅគ្នាថ្ងៃក្រោយឈូដាក់មីក្រូបំប៉ោងឲ្យបន្ទុកទៅអាចចឹងអូឆ្នាំងនឹងរហូតតាំងពីម្សិលមិញខោគួរមកនៅខ្លាញ់ល្ងើមនឹងអត់ព្រមលៀងមែនប្រពន្ធអញយ៉ាប់មែនអូណាអូនហើយឆ្នាំងព្រមលៀងឆ្នាំងឲ្យហើយទៅខោគួរមកខ្លាញ់នៅល្ងើមពេញនឹងហូបអស់យូរអត់លៀងខ្ញុំដល់ទៅកសក់ហើយអញខ្ញុំតលៀងចាំហ្មងចេះធ្វើកសក់នឹងលៀងអត់បានទេលៀងពាក់សងដៃលៀងទៅវាខត់កសក់ខ្ញុំត្រូវធ្វើកសក់សៀងការគេខុសកណ្ដាលគេផងអីផងនេះអានតែរឿងធ្វើកសក់នឹងស្អីក៏អត់ធ្វើហ្មងជូតផ្ទះក៏អត់ធ្វើលៀងចានក៏អត់ធ្វើចាំបើឃើញហ្នឹងធ្វើការងារស្រីបងធ្វើមិនបងបានទេនេះស្អីទៀតហើយបាយមើលនេះអត់ព្រមលៀងនេះអាឆ្នាំងយើងហូបសុកគូដល់មិនសមថ្ងៃទុកនៅនឹងខាញ់ងើមកកនឹងអើបើគេលៀងថ្ងៃលៀងទៅទៅខុសអីអាការងារស្រីបាឲ្យខ្ញុំធ្វើបាច់ស្រីប្រុសអីជួយគ្នាទៅម្ដាយមកជើងឲ្យខ្ញុំមកធ្វើការងារចឹងចឹងនេះអាឬបាត់កញ្ចក់បាត់អីនឹងអត់ធ្វើហ្មងអញឆ្លងនេះធ្វើទៅធ្វើការប្រុសផងស្រីផងដូចឲ្យធ្វើឲ្យដូចអញមើលអញធ្វើរាល់ថ្ងៃចឹងតើធ្វើដូចបងឯងធ្វើដូចបងឯងចាំមកម៉ៃលែងទៅអាមេរិកតែអត់ចូលដល់រាល់ថ្ងៃអូយចុះស្គីមកឌៀមដាមឲ្យដល់អញទៀតហើយទៅដូចប៉ាទៅដូចប៉ាប៉ាអញ្ចឹងចង់ឲ្យខ្ញុំចាំដែរអើមកពីអញអញ្ចឹងហើយបានជាអញមិនចង់ឲ្យឯងទៅពីអ្នកហ្នឹងដូចអញនេះតែនៅមួយគ្នាមិនកើតតែត្រូវទៅលេងលេងមែនហ្នឹងទៅវាលេងកលែងទៅហើយអត់លៀងទេណាបាយលៀងទៅអញទៀតណែឥឡូវពីអ្នកឯងនេះវាយ៉ាងម៉េចទៅហើយល្មមត្រូវរើគ្នាវិញទៅណាទៅឈ្លោះគ្នាធ្វើអីហ៎អាមូលហេតុឈ្លោះគ្នាហ្នឹងគឺប៉ាដឹងហើយមកពីពីអ្នកឯងនៅតែផ្ទះផ្ទះវាតូចដើរទៅមកមើលមុខគ្នាប៉ះតមុខគ្នានឹងវាឈ្លោះគ្នាអញ្ចឹងដូចសัตว์នៅក្នុងទ្រុងអញ្ចឹងយល់ទេមកប្រៀបធៀបកូនឯងសัตว์នោះឥឡូវចេះទៅណារៀបចំអីវ៉ាន់ធ្វើមហូបធ្វើមហាមានធុងតកមានតែអីមានអីដាក់អ៊ូតឡានទៅញ៉ាំបាយជុំគ្នានៅគិរីរំអស់វាមានអនុស្សាវរីយ៍ល្អល្អជាមួយគ្នារួមទៅប៉ាផងមិនដែរទៅប៉ាទៅសួរកូនគេទៅអត់ល្អតើទៅក៏បានអញ្ចឹងល្អហើយតែរៀបចំមកអូស្អីនេះបាទមានពូគួយយ៉ាងទៅហើយយកទៅឃើញត្រាក់ខ្យល់ហ្នឹងឯងរត់ទៅចាក់ប្រពន្ធឯងបានតដប់អូមកឯងប្រកែគិតគូដល់ដែរអញចាក់អញ្ចឹងហើយស្អីបាទទូតកោហ៎តែតិចតកោដាក់តាមផ្លូវណាបាទអូអូឲ្យជិះឆាត់យកមកទៅអីបាទក្តៅណាគេលោកវាក្តៅវាអីទៅយកទៅដាក់ទៅវាមិនខុសទេគ្រប់នេះរើចង់អស់ពីផ្ទះហើយឡានតមេពូចុះណាមកហូបពីណាអីអូខ្ញុំភ្លេចធ្វើហើយប៉ាអូយអញ្ចឹងទៅមិនកើតប៉ាប្រាប់ហើយឲ្យធ្វើមកហូបហើយដាក់ទៅទៅញ៉ាំនៅនោះបើវាឆ្ងាញ់ចាំទិញតាមផ្លូវទៅអីប៉ាអូយទិញមិនឆ្ងាញ់ទេធ្វើខ្លួនឯងទៅឥឡូវបើគ្នាបានប្រពន្ធភ្លេចបាត់ហើយធ្វើម៉េចប៉ាភ្លេចមកខ្ញុំមកឲ្យទៅរៀបចំអាវ៉ាន់រៀបចំអីមកអង្គអូយបើអត់ហូបអត់អីអញល្ងាចហើយស្មានហើយទៅទិញទៅអីអូយយូរអញដល់ទៅទេទៅឆាច់ទេអ
អញតែគាត់យើងពីរអ្នកឆ្លោះគ្នាឲ្យប៉ាគាត់មិនស្រមួលឥឡូវគាត់ខំយើងវិញឥឡូវមិនណាទៅលួងគាត់បងមកលើខាងនោះគាត់ខ្លួនណាណៃនឹងឆ្លោះដែរមកហូបអើយណៃមិនប្រងធ្វើគេឲ្យធ្វើតាំងពីម្សិលមិញមិនអាយភ្លេចនិយាយតែដែរប្រាប់ថាមនុស្សវល់វល់វល់ឲ្យយើងចង់អបាញ់ចង់ទៀងផងអីផងនេះពេលទៅនេះឥឡូវបាច់យក cancel trip ហ្នឹងមិនទៅណាទេបាច់ស្អីបាច់ចុះអញ្ចឹងអើយចាប់មកអញអើយតើតើប៉ាប៉ាឯងជុំខឹងហើយខ្ញុំខឹងជន់ពេកចាស់ហើយណាគេឲ្យខឹងហើយតែខឹងពេកមកតែចាស់ជាងមុនទៀតអូយមិនឲ្យខឹងម៉េចថាទៅឲ្យធ្វើម្ហូបទៅសេវាទៅដៃទៅទេមិនឲ្យខឹងខ្ញុំភ្លេចខ្ញុំប៉ាឲ្យតាវាវក់នៅក្នុងផ្ទះហើយអវ៉ាន់ផងអីផងមានអ្នកជួយរៀបខ្ញុំហ្នឹងនេះប៉ះប៉ាណាបើប៉ះឲ្យក្មេងគេផ្សេងគេដៀលងាប់ហើយចាឥឡូវហ្នឹងប៉ាឯងផងអង្គុយឌៀនខ្ញុំដែរហ្នឹងទៅជួយខឹងវាមកហើយជប់ខឹងទៅប៉ាណែខ្ញុំយកម្ហូបមកច្រើនណាអូយស្អីហ្នឹងអាជីងអាយងហ្នឹងម្ហូបអីហ្នឹងដាក់ទុកសិនទៅដាក់ទុកសិនទៅអូយនេះប៉ាអើយចាំបាច់ទៅបន្ទោសកូនអារឹងធ្វើម្ហូបមិនធ្វើម្ហូបអីនេះម្ហូបគេស្រាប់ស្រាប់ប៉ាអើយស្រួលណាស់ចាំមើលណានេះប៉ាអានេះគេហៅថា ENM យ៉ាងមីគឺជាប្រភេទអាហារវេជ្ជសាស្ត្ររបស់ខ្មែរដែលគ្មានសារធាតុរក្សាទុកបានយូរទេប៉ាស្រួលសម្រាប់យើងរបស់តង់សម្រាប់អ្នកដែលគាត់ចង់ទៅខែទៅអីអត់បាច់ប្របាក់ធ្វើម្ហូបខ្លួនឯងទេប៉ានេះគឺប្រឡាក់គ្រឿងគេធ្វើម្ហូបឲ្យយើងមកអែមអែមមកទុកតែក្នុងទូទឹកកកទៅយកម្ហូបពេលណាក៏បានយកមកចំអិនពេលណាក៏បានដែរបាទនេះនេះបុកត្រីឆ្អើរនេះបាយចូលចិត្តនេះបាទអានេះអំបិលសម្រាប់បាយឆាបាទនេះយើងចាប់នឹងរបៀបប្រើយើងមើលមកខាងក្រោយនេះមកឬក៏យើងយកទូរស័ព្ទ scan ហ្នឹងគេបង្ហាញវីដេអូរបៀបប្រើយើងហ្នឹងអានេះគឺអាហារដែលគេចេញថ្មីហ៎បាទបាទអានេះបុកបន្ទុយហេះថាអូយយើងយកដាក់ទៅតាមឡានទៅអានេះប្រហុកលីងអូបាទអូអានេះទឹកប្រហុកអូគូបាទអានេះប្រហុកអង្ក្រងបាទអានេះកាពិផាអូបាទអើយមិនចេះខ្វះទេអូអានេះទឹកឆានេះទឹកឆាបាយឆាបន្លែឆាអីមួយសាច់មួយអីហ្នឹងហ្នឹងអានេះក៏ចេញថ្មីដែរហ្នឹងអាហ្នឹងគឺស្រួលណាស់យើងដាក់មួយបន្លែឆាឆ្ងាញ់ណាស់បាទបាទអានេះប្រហុកឡាបប្រហុកឡាបបាទនេះយើងដាក់ class A នៅក្នុងទូទឹកកកអាកន្លែងតិចធម្មតាទៅកុំដាក់កន្លែងកហ្នឹងហើយពេលយើងចង់ញ៉ាំស្មានណាយើងយកមកញ៉ាំញ៉ាំអស់ទុកវិញទៅទុកបានប៉ុណ្ណាអូទុកបានយូរតើបាទបាទហើយនេះអានេះសិតតែគ្រឿងខ្ចប់យើងដាក់កន្លែងកបាទពេលចង់យកមកចំអិនយកចេញមកដល់យើងចំអិនទៅបាទនេះអានេះប្រហិតគីបាទអានេះអង្គជនីជ្រូកប្រឡាក់បើមកទេបាទអានេះមួនប្រឡាក់ទឹកខ្មុំមួនមួយហ្មងបាទបាទអានេះសាច់គោចលួញចកចកនោះបាទបាទអានេះគ្រឿងក្នុងមួនសាតេបាទអានេះឆ្អឹងជនីជ្រូកប្រឡាក់ពិសេសនឹងមកដាក់ជូចិត្តហ៎បាទអានេះគ្រឿងក្នុងមួនបើមកទេបាទអូយតែសពសារធ្វើដាក់តែកន្លែងកកទៅបាទដល់ពេលចង់ចំអិនយកចេញមកតិចយកទៅដាក់ microwave យកដាក់អីទៅម៉ាស៊ីនហាងអីទៅហើយអានេះមួនប្រឡាក់អំបិលប្រទេសមួនមួយហ្មងបាទបាទនៅនេះទៀតបាទអានេះសាច់គោមកនេះខ្ចីគេប្រឡាក់ហើយស្រាប់ហ្មងបាទសួរណាបាទអានេះហ៎សាច់គោមូលនេះគ្រូចាស់ទៅបាញ់បន្តិចមកគ្រប់ហ្មងអានេះត្រីអណ្ដែងទុនប្រឡាក់គ្រឿងគ្មានឆ្អឹងទេបាទនេះបាទចូលចិត្តហូបត្រីហ៎បាទមួយបបមួយអីក៏ត្រូវដែរបាទអានេះសាច់គោចំណិតបាទបាទចង់នេះអាំងវាទៅដាក់មួយនំប៉័ងបាទហ่านេះមើលអូអានេះលោកឡាសាច់គោបាទនេះស្រួលបាទហ่านេះត្រីពោប្រឡាក់គ្រឿងបាទហ្នឹងហើយនិយាយតែអាហារទាំងអស់អត់មានប្រាក់ទេបាទរត់ទិញបានតាមលក្ខីជីកបងសាតូនសាធំចិត្តចិត្តគេយើងគឺមានទាំងអស់ហ្មងប៉ាវាស្រួលណាស់ហ្នឹងហើយបើមិនចឹងទេប៉ាកំងទិញតាមផេក ENM យ៉ាងមីទៅក៏បានដែរប៉ាវាស្រួលអញ្ចឹងឥឡូវចង់ដឹងថាឆ្ងាញ់ឆ្ងាញ់ជាមួយខ្ញុំចំអិនឲ្យប៉ាសាមើលហូបបើយកឆ្ងាញ់ហើយពេលទៅខាត់យើងដាក់អានទៅហ្មងទិញអានទៅហ្មងប៉ាមកខ្ញុំចំអិនសិនបាទមិនដែរប៉ាឃើញអត់បាច់ចាញ់បាច់ហាន់សាច់ប្រឡាក់គ្រឿងខ្លួនឯងនៅតែប្រឡាក់ប្រឡាក់ផ្ទះអីស្រួលដាក់តែក្នុងកន្លែងកកទាញចេញមកយកមកដាក់ដាក់ចូលម៉ាស៊ីនអាំងរួចជាស្រេចប៉ាឃើញទេជាមួយរបស់គេវើយជាមួយខ្ញុំដួសឲ្យនេះនេះប៉ាត្រីឆ្អើរមកត្រីឆ្អើរខ្ញុំដួសនេះបន្លែយើងទិញតែស្រាប់មកប៉ាយកមកគ្រាប់យកមកយកបាទបាទអីចាំអត់អីទៀតប៉ាយើងញ៉ាំអត់អស់យើងទុកក្នុងទូទឹកកកយើងវិញនេះប្រហុកលីងប៉ានឹងមកដួសដួសបាទបាទបាទកាពិផៅមួយគេទៀតអូនបុកកន្ទុយហេះអូយសិនដល់របស់ប៉ាចូលចិត្តនេះតែយើងលក់ទៀតបាទនេះសាច់គោបាទ
នឹងសាច់គោចកាក់អូបាបងបាភ្លុកមើលថ្ងៃនេះបាចាំមើលយើងទៅយើងទៅដល់លឿងដាក់អានឹងទៅក្លាសេទៅបាហើយយកទៅអាំងនឹងទៅតាមយកយើងទៅបាទហើយយូរហើយក៏មិននឹកឃើញងូបាបោកប៉ែងប្រញាប់ខឹងពេកនេះបាលើបាបាចុចនេះមើលបាបាចុចនេះទុយហែកបុកត្រីឆ្អើឯងបាថ្ងៃអត់នេះអានេះស្អីនេះអានឹងបុកត្រីឆ្អើបាមើលដាក់មួយម៉ាត់មើលមិនដែរបាអែមែនដាក់យើងទិញតែបន្លែបាទនេះទិញកសទិញតែអីបពីអីចឹងមកមិនដែរអូនអែមែទៅទៅពួកនេះណាបាទអ្នកនៅអាមេរិកអីមកអូត្រូវម៉ាច់បាទនេះមានអីបាទយើងទិញតែនៅតាមរាគីតាមជីកមកផ្សារទៅនៅទៅតូចធំនេះចិត្តទៀះយើងនឹងឯងចឹងស្អែកតែយើងដាក់មកឡានយើងទៅអែមកនោះបាទណាដាក់មកមកឡានបាទបាទបាទយ៉ាងម៉េចទៅតោះE&M Yummy គឺជាផលិតផលរបស់ខ្មែរដែលគ្មានសារធាតុរក្សាទុកផលិតផលរបស់ E&M Yummy មានដូចជាបុកកន្ទុយហេះកាពិផៅប្រហុកអង្ក្រងបុកត្រីឆ្អើរប្រហុកឡាបប្រហុកលីងទឹកប្រហុកទឹកឆាអំបិលបាយឆាមួនប្រឡាក់ទឹកឃ្មុំមួនប្រឡាក់អំបិលម្ទេសលោកឡាក់សាច់គោសាច់គោម្រេចខ្ចីត្រីអណ្ដែងទុនប្រឡាក់គ្រឿងត្រីពោប្រឡាក់គ្រឿងឆ្អឹងជំនីជ្រូកប្រឡាក់អំបិលម្ទេសឆ្អឹងជំនីជ្រូកប្រឡាក់ពិសេសសាច់គោមូលសាច់គោចំណិតសាច់គោច្រលួញគ្រឿងក្នុងមួនសាតេគ្រឿងក្នុងមួនអំបិលម្ទេសនិងប្រហិតបង្គាផលិតផលទាំងអស់របស់ E&M Yummy លោកអ្នកអាចរកជាបាននៅគ្រប់ផ្សារទំនើបទូទាំងអស់ដែលនៅជិតលោកអ្នកបំផុតឬក៏លោកអ្នកអាចទំនាក់ទំនងទិញបានតាមរយៈ page E&M Yummy